bong đôi mưa nghe cái pe mưa nghe cái thằng song rồi ca nghe cái tên đắt sai chân nhưng bong màu ngầu đi chun lơ mơ thưa sa cam phi ap a rum lum đam chơ thom thom nơ khnong prey sa kum chơ tiel prơ chum nieng rat tabal prey chơ srok thala borawat khaet teng traing mun ton mien chamnat ka kveik mok chun lơ mơ nơ lai te កាលពីថ្ងៃទី30ខែសីហាឆ្នាំ2021កម្លាំងក្រុមសហគមន៍ការពារព្រៃសហគមន៍ឈើទៀលប្រះបានដឹកនាំគ្នាឈ្មោះចុះល្បាតព្រៃសហគមន៍ឈើទៀលប្រះដើម្បីការពារនិងទប់ស្កាត់ធនធានធម្មជាតិខណៈពេលកំពុងធ្វើដំណើរក្នុងព្រៃសហគមន៍ស្រាប់តែបានជួបប្រទះឃើញជនល្មើសកំពុងពួនសំងំលួចធ្វើសកម្មភាពអាជ្រៀតឈើធំធំនៅក្នុងព្រៃសហគមន៍ឈើទៀលប្រះនៅត្រង់ចំណុចអូកាត់សោមស្ថិតនៅភូមិរំដេងឃុំចំ ការលើស្រុកថ្លាបរវត្តខេត្តស្ទឹងត្រែងដែលឡែកជនល្មើសដែលបានចូលទៅលួចអារំលំដើមឈើធំធំនិងជ្រៀកឈើនៅក្នុងព្រៃសហគមន៍ឈើទៀលប្រះដែលខាងសហគមន៍ការពារព្រៃឈើបានឆ្មក់ចុះល្បាតក៏បានប្រទះឃើញនៅចំណុចខាងលើនោះមកដល់ថ្ងៃទី31ខែសីហានេះខាងអាជ្ញាធរក៏ដូចជាជំនាញរដ្ឋបាលព្រៃឈើនៅមិនទាន់មានចំណាត់ការទៅលើជនល្មើសនោះនៅឡើយទេប្រភពពីសហគមន៍ឈើទៀលប្រះបាន ឲ្យដឹងថាព្រៃសហគមន៍ឈើទៀលប្រះមានទីតាំងស្ថិតនៅក្នុងភូមិរំដេងឃុំចំការលើស្រុកថ្លាបរវត្តខេត្តស្ទឹងត្រែងព្រៃសហគមន៍នេះមានទំហំផ្ទៃដីចំនួន 614 ហិកតាហើយក៏បានចុះហត្ថលេខាពីរដ្ឋបាលព្រៃឈើស្រុកថ្លាបរវត្តខណ្ឌរដ្ឋបាលព្រៃឈើខេត្តមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តព្រមទាំងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទផងដែរក្រោយមកបានប្រគល់ទៅឲ្យសហគមន៍ក្នុងភូមិរំដេងឃុំចំការលើជ
ទៀតប្រះទាំងអស់នោះដើម្បីយកមកប្រន់ទាទោះទៅតាមនីតិវិធីច្បាប់ជុំវិញពាក់ព័ន្ធករណីមានជនល្មើសលួចចូលទៅកាប់ទន្ទ្រានព្រៃសហគមន៍ឈើទាលប្រះខាងលើនេះដែរលោកហ៊ុនសំអឿននាយផ្នែករដ្ឋបាលព្រៃឈើស្រុកថ្លាបរិវត្តរួមនឹងអាជ្ញាធរពាក់ព័ន្ធនៅក្នុងឃុំចំការលើឲ្យចុះធ្វើការស្រាវជ្រាវរកមុខអ្នកពាក់ព័ន្ធនៅក្នុងការកាប់បំផ្លាញព្រៃឈើយកដីសហគមន៍ឈើទាលប្រះទាំងអស់នោះដើម្បីយកមកប្រន់ទា